ឆ្នាំទាំង3នេះហេតុអ្វីហោរាសាស្ត្រទាយថាមានសំណាងខ្លាំងម្ល៉េះ ចាប់ពីថ្ងៃនេះតទៅឆ្នាំមមីវកនិងរកាមានលៀបក្រៅមកចិត្តអែបមិនដាច់ 1ឆ្នាំមមីឋានៈខ្ពស់លុយចាយហូហៀចាប់ពីថ្ងៃនេះតទៅរាសីរបស់អ្នកឡើងខ្ពស់ត្រដែតឱកាសក្នុងការឡើងឋានៈនិងដំឡើងប្រាក់ខែកំពុងរងចាំអ្នកនៅខាងមុខឲ្យតែអ្នកតស៊ូនិងបញ្ចេញសមត្ថភាពឲ្យអស់ពីកម្លាំងកាយចិត្តភាពក្រីក្រនិងលែងស្គាល់ឈ្មោះអ្នកទៀតហើយក្រៅពីចំណូលប្រចាំត្រៀមហោប៉ៅឲ្យហើយទៅព្រោះលៀបក្រៅនិងលុយហេងហេងនិងហក់ចូលយ៉ាងសន្ធឹកសន្ធាប់2ឆ្នាំវកទេវតាទ្របតាមថែរក្សាដោយសារតែភាពម៉ត់ចត់និងការយកចិត្តទុកដាក់ក្នុងការងារពេលនេះដល់ពេលដែលអ្នកត្រូវទទួលផលបុណ្យហើយចាប់ពីថ្ងៃនេះតទៅទេវតាទ្របនឹងបើកទ្វារមាសទ្វារប្រាក់ឲ្យអ្នកដែលនាំមកនូវលាភសំណាងធំធ្លាក់មកដល់មុខផ្ទះតែម្ដងរាល់ការលំបាកទាំងឡាយនឹងរលាយបាត់ទៅជំនួសមកវិញនៅជីវភាពជោគជ័យនិងសុភមង្គល3ឆ្នាំរកាលរួចចាក់ទុកទោសអស់បំណុលកង្វល់ភាពទទួលខុសត្រូវខ្ពស់របស់អ្នកកំពុងតែទាក់ទាញពរជ័យពីសួគ៌ចាប់ពីថ្ងៃនេះតទៅទេវតានឹងតាមជួយជ្រោមជ្រែងរាល់ការងារទាំងឡាយនឹងទទួលបានផលផ្លែផ្កាយ៉ាងគាប់ចិត្តអ្នកនឹងអាចប្រមូលផលលុយកាក់បានយ៉ាងសន្ធឹកសន្ធាប់រហូតដល់អាចជំនះអស់បំណុលកង្វល់និងមានជីវភាពរស់នៅយ៉ាងថ្លៃថ្នូរចាប់ពីពេលនេះតទៅសូមបញ្ជាក់ថានេះគឺជាការលើកទឹកចិត្តនិងការទូទាយបែបជំនឿសាសនាសូមបន្តខិតខំប្រឹងប្រែងដើម្បីសម្រេចបាននូវជោគជ័យពិតប្រាកដក្នុងជីវិត។